ែកូលែនអត់បាននោះទេទៅទៅវិញក៏សតែស្លុតនៃការកែជាមួយនឹង experiment តែប៉ុណ្ណោះ hero ដែលមិនឈរនៅក្នុង team fighter តែមិនមានប៉ុន្តែបើឌូឌីមេដាចាញ់នៅសល់លពូនេះគ្នាប៉ុន្តែជាមួយនឹង mid lane គឺនៅសល់ច្រើននេះគ្នាតើវារីកគាត់គឺសតតែជាជំរឿល្អប៉ុន្តែបើសិនជាយក farmy គឺយកអាលីវៃនោះទេបាទចង់យកដល់នេះគ្នាផងដែរបើសិនជាគាត់ហ៊ានយក farmy game នៅទៅជាងនៅឆ្នៃ experiment ទីរត់ดีรอน EP คณะไปในมิดแลนด์บ่ซะก็อยู่กอดก็งี้สรงการเกยุมอนไปกับไปคณะไปนี่ยังเลยตําชมวยนโอแดดก็มาดอลชมวยนโอแดดเกมนี้คือจิโอแดดแล้ว3ធ្វើการรําคาญตะกันการีมาเอาตะกาการีก็ตะกาโชว์มาไว้ก็ดูจิเดียดําในของที่ไปแล้วดีรอนโอแดดบ่าเตียงแต่เกมีชมวยนังกรอกนะบ่าให้มีน้องอัพนี่ชมวยให้แต่กอดแบน2นี่ได้สัตว์ตะสบอน้องอัพ Experience แต่มีน้องอัพมื้อนี้คือสัตว์ตะเทเรสลานูเตะนังចង់ភ្លាមៗជាមួយតាមនឹងមានការភិកតារាស្លាមមក knock up ដែរទេឬក៏ experiment ដែលសល់ knock up ផ្សេងទៀតប៉ុន្តែភ្លាមៗមានមួយទៀតគឺ Esmeralda Angela ធ្វើបាត់ Esmeralda មិនអាចធ្វើការ counter ទៅលើ RT Odet តែ Esme combo Angela គឺ fight free ដែរបងបាទតារាស្លានៅដែរពី see you soon បាទជាមួយនឹង see soon game នេះជម្រើសមួយទៀតដែលគាត់អាចតែការចង់ចេញមកជាមួយនឹង Khalid ក៏បានប៉ុន្តែអត់មាន knock up ដែរហ្នឹងអត់មានបាទចឹងគាត់ចង់យកដើម្បីការមកឌូដើម្បីទីមទីតែម្ដងសម្រាប់គាត់ណាបាទចឹងយើងក៏មិនដឹងដូចគ្នាដើម្បីឲ្យហ្គេមនេះកាន់តែល្អមើលយើងសូមសូម my friend របស់ក្រុមទី2បានលើកទឹកចិត្តគាត់ដូចគ្នាសូមសម្លេងហូពី See you soon មួយមកអូ fan fan see you soon ណាស់ខ្ញុំបាទចឹងពេលរបស់ Dero Legend សូមហូមួយមកយើងសេវកម្លាំងសេវកម្លាំងទុកធីមហ្វាយយ៉ាបាទដោយសារតែកម្លាំងចិត្តរបស់អ្នកគ្រប់គ្រងទៅធ្វើឲ្យកីឡាករគាត់ខន្តែខិតខំបាទចឹងយ៉ាងណាមិញយើងក៏លើកទៅមើលជាមួយនឹងពួកហេរ៉ូទាំង5របស់ពួកគាត់ដូចគ្នាសម្រាប់ពួកគាត់សិតតែមានជាមួយនឹងពួកហេរ៉ូដែលរុញឲ្យជាមួយនឹងខហេរ៉ូរបស់គាត់ទៅលេងដល់ end game វិញខ្លួនតែម្ដងសម្រាប់ game មួយនេះបាទចឹងយ៉ាងណាមិញគណៈពេលការប្រកួតកាត់តែកណ្ដាលគុកឈានមកដល់ game ទី3លទ្ធផលរបស់គាត់មួយទល់នឹងស្មើដូចគ្នាបាទអញ្ចឹងពួកគាត់នៅតែសល់ជាមួយនឹងម្នាក់3ជំហានទៀតដើម្បីឈ្មោះទៅកាន់ Champion បាទអ្វីដែលសំខាន់ក្រុមដែលប៉ះជាមួយនឹង CU0 កម្រនឹងធ្វើការបើកជាមួយនឹង Angela ឲ្យទៅលើក្រុម CU0 ខ្លាំងយកតែមែនទេបាទចឹងកលេចដោយសារ game របស់យើងក៏បានចូលមកដល់ដែរ Frog បាទស្វាគមន៍ជាមួយនឹង game ទី3នៃ Grand Final ទីរលចិត្តប៉ះជាមួយនឹង CU0 ជាមួយនឹងត្រា Angela Alice ក៏ចាញ់មកម្ដងទៀតពី CU0 យ៉ាងណាវិញ Ali នៅក្នុងផែននេះគឺក៏គេបើកគូសំនេះគ្នាដោយសារតែជាមួយនឹង Barkiel ជួយមិនណាតិចតែគេប្រឡំបើជាមួយ Passive របស់ Ali ឲ្យឡើងមិនណាគុណពីចាប់លឿនជាមួយនឹងការវាយកទៅលើ IK តែ B នឹងដាច់ដូចគ្នាបាទមិនភ្លេចដែរជាមួយនឹង Sting Sting ជំរុញស្មារតីបង្កើនភាពស្វាហាប់ចាប់យក Sting ឥឡូវ Sting មានបីរឿងជាពួកខំរសជាតិ Strawberry ពណ៌លឿងរសជាតិបាយយើងសិននិង Barkiel រសជាតិ Blueberry ចង់លេងមកបាល់ Legend Steel ញ៉ាំ Stingយើង why all បាទជាមួយនឹង Nasty Kill by enemy គឺភ្នែកបាទចាំងជាមួយនឹង Dron Experiment by ទៅលើ Terrestra នឹងទៅជាណាហោះចូល Nasty ទី1 why ពីដៃយ៉ាងណាវិញ Felix គមានការតតដៃមកវិញបន្តិចបន្តួចនេះគ្នាមិនដែរពេលកណ្ដាលទៅបន្តបាយទីឡូមិនដែរពីឈើទៅមួយទៅមួយនៅទៅជាណា First Blood ដែរអូអូអត់មាន First Blood ឲ្យមើលនោះទេបាទ B នឹងមាន First Blood ជាមួយនឹង Hero សំណាប់ចិត្តរបស់ iFrog អេ B នឹង load មកបន្តែ Skill ទី2 cooldown បាទហើយតើបើយកចាក់កោមិន First Blood បាទហើយចាំងគមានការចាយភ្លេចដកថយទៅក្រោយនេះគ្នា PMP The King បាទយ៉ាងណាមិញយើងក៏ទៅមើលជាមួយនឹង Land EP គឺពិបាកក្នុងការទប់ទល់ជាមួយនឹង Remake ដែលចេញមកពី Shadow បន្តិចបាទសម្រាប់ជាមួយនឹង3 Slayer របស់ Felix Kim ណែហើយនេះជា Headfall ដែល Shadow គាត់ធ្វើការយកជាមួយនឹង Core Emblem របស់គាត់ជាមួយនឹង Lick Talk Connection របស់ទៅការ Vibe Early តែម្ដងបាទសម្រាប់គាត់អញ្ចឹង Experiment ហ៊ានបាក់តិចដោយសារតា Dinon គឺជា Hero ដែលស្ទើរតែបិទគ្រប់ Hero ហើយនៅ Experiment ប៉ុន្តែយ៉ាងណាវិញ Dinon មីនេះក៏តែតែមាន Mechanic មួយដែលគេអាសាលេងអូលេង Block Top Lane ជាមួយការជាមួយនឹង Pump B នឹងដែរទីគ្នាប៉ុន្តែ Expert ជាមួយនឹង Dinon Experiment គេអាសាលេងជាមួយនឹង Mechanic ឌីរ៉ុនដក Define ឲ្យគ្នាវាយតែអ្នកដែលវាយនឹងត្រូវចិត្តតែជា Damage Physic ភាគច្រើនវានៅរលចាំងកលើឬក៏
Golden តែ game នេះ Golden Demek Magic នឹងហើយចាំង Color Demek Physics គឺតិចតិចគ្នាអញ្ចឹងយើងជំរឿមើលថាតើជាមួយនឹង Diron នេះ build តែឬក៏ build Demek បាទជាមួយនឹង Total គឺបានទៅលើ Lin ដែលមកពីក្រុម Diron Legion ដោយ Techno បាទនិយាយទៅបើសិនជាខ្ញុំ prediction game នេះ Diron អាចនឹង build Demek ដោយសារតែគាត់គឺយកវាយខ្លួនឯងយកមកព្រោះដោយសារតែការដក defense របស់គាត់អត់មាន support ទៅកាន់ Demek សំខាន់សំខាន់នៅក្នុងក្រុមអ្នកណាមួយដូចគ្នាបាទបាទយើងក៏មានជាមួយនឹង Emblem បាទដែលបាទទូជាបាយ Legion Cinema ផងដែរអេបាទ Techno ហ្នឹងឥឡូវអូជាមួយនឹងការកាត់ជាមួយនឹងភាគរយនៃ discount ជាមួយនឹង item រហូតដល់ 5% គាត់សុខចិត្តចំណាយជាមួយនឹង slot របស់គាត់ដើម្បីតែការយកជាមួយនឹង discount item map ហ្នឹងបាទ 5% វាមិនមានអីជារឿងច្រើនទេបើសម្រាប់គាត់ដូចគ្នាបាទពីរនាក់សម្រាប់ Angela ហើយនឹង Nathan Nathan ក៏យកត្រូវឯងដែលសារតែ late game កុំឲ្យនៅឆ្ងាយពេកចាំតែមិនឲ្យ late game វាខិតចិត្តមកដល់តិចគណៈពេលដែលសុំគេចុះបង 5% ក៏បានដែរបាទ discount 5% ក៏បានដែរមានជាមួយនឹងការ discount បាទចុះយ៉ាងមកយើងក៏លេងទៅមើលជាមួយនឹង game នេះជាមួយនឹង EP Land Shadow នៅតែធ្វើការរំខានប៉ុន្តែក៏មានការ rotation ដើម្បីការទៅជួយជួយនឹង EP Land ដើម្បីឲ្យជាមួយនឹង Felix គាត់ស្មើជាមួយនឹង Shadow បន្តិចតែត្រូវចាំ Shadow ជាមួយនឹង game នេះអាចធ្វើការវាយជាមួយនឹង Felix គ្រប់ពេលវេលានៅអ្វីដែលគាត់អាចធ្វើការធ្វើបានក្រៅពេលបើសិនជាអត់មានវត្តមានរបស់ CU Soon គាត់ធ្វើការទៅរូបភាពនេះគឺគេអាចធ្វើការបោកឲ្យ Shadow លងទៅវាយជាមួយនឹង Felix ដូចគ្នាដែរបើសិនជាគាត់លងអាចសមាជិករបស់ CU Soon គាត់ធ្វើការចូលទៅវាយបានប៉ុន្តែបច្ចុប្បន្ននេះគឺ Shadow ប្រហែលជាគាត់ដឹងហើយគាត់អាចធ្វើការមានភាគរយក្នុងការវាយឈ្នះទៅលើ Land ជាមួយនឹង Tesla ប៉ុន្តែបើសិនគាត់ចូលជ្រុលវាអាចចូលជាអន្តៈរបស់ CU Soon គាត់ធ្វើការដាក់លើគាត់បាទពួក Diron skill របស់ Hero ហ្នឹងគឺមានតែចូលអត់មានចេញទេតែ game នេះបើ team fight មានមធ្យដាមួយឲ្យតោងអញ្ចឹងយើងជាមួយគ្នាថា game នេះនឹងមានឈុតយ៉ាងមិនដែរបាទអាយ៉ាមិនកាប់បោះឈប់សានតែគ្មានបញ្ហាថយមកវិញយ៉ាងងាយស្រួលតាមដងពីវិគីបាទអ្នកនេះ complete ធ្វើការ scan ជាមួយ remote ដើម្បីទទួលបានឱកាសក្នុងការបានឈ្នះជាមួយនឹង skin epic ជាមួយនឹងប្រយុទ្ធ13អាណាចក្ររបស់យើងបាទ Golden ក៏មានការប៉ះគ្នាបន្តិចបន្តួចនេះគ្នាយ៉ាងណាវិញជាមួយនឹងការប្រកួតរបស់យើងពិតជាជក់ចិត្តយ៉ាងហោចណាស់គ្មានការបិទសូននោះទេនៅក្នុង Grand Final មួយនេះ game ទី3គឺលទ្ធផល1ស្មើពី Best of 7ធ្លាក់ទៅជា Best of 5អញ្ចឹងយើងជាមួយនឹងគ្នាថាតើក្រុមណានឹងទទួលបានជាមួយនឹង4ពិន្ទុមុននៅក្នុងការលេងអ្វីអ្វីអ្វីដែលយើងគូឲ្យកោសម្កល់យើងបានឃើញជាមួយនឹងរ៉ាមានការស្វីតទៅតុបជាមួយនឹងបថមឡេនដើម្បីងាយស្រួលក្នុងការចូលខ្លួនដើម្បីជួញទីហ្វៃ5ទល់នឹង5បាទអ្វីដែលសំខាន់នៅក្នុងហ្គេមមួយនេះពីលេខឲ្យជាមួយនឹងបងស៊ីអមមានជាមួយនឹងអូរីត្រីដាចៃពីលេនទីខ្ញុំបានបន្តមានការលោតវាយទៅលើហ្វីលីងអូហ្វ្លិកកែជាមួយស្គីចាក់ហ្វ្លិកខោបានហើយពី Shadow យ៉ាងណាវិញជាមួយនឹងការចូលទៅវាយជាមួយនឹង Shadow វិញតោងស្មៃចេញមកវិញ LTP IK ចូលជើងមិនបាញ់ហើយនោះទេ IK នៅតែឌូឌីមេកបានដូចគ្នាបណ្ដាជាមួយនឹងបណ្ដាជើងក្រោយលីងគេដាក់សិកជួយនឹងគេទៅលើបោះស៊ីនឹងគេហ្វ្លិកដល់តោជាមួយនឹងការពុះឡាជាមួយនឹងជើងបន្តតោងស្មៃចេញមកវិញនេះគ្នាបាត់បោះដល់ទៅពីទៅប៉ុណ្ណៃដងឡាជាមួយនឹងគេជាមួយកាប់បាយយកបាត់ទៅលើ MP ទៅគេបាត់ទៅហើយពី VK បោះជាមួយនឹងការលើកជាមួយនឹងអាតាវេតពីសំណាក់ IK គណៈបេតាឆាដូមិនសោះជាត្រឹមតែកម្មតែម្ដងប៉ុន្តែអ្វីដែលគាត់អាចធ្វើបានគឺគាត់ជាការចូលទៅដើម្បីតែកម្មសើសើចូលបាយដល់ផមមានការធួនជាប់ប៉ុន្តែពុះ3 stack អត់មាន ultimate ទូទេ ultimate ទើបតែពេញអូបោះស្ដាយមែនទែនមកជាមួយនឹងមិញ B នឹងធ្វើការរំខានទៅកាន់វត្តមានរបស់ Soul ជាមួយនឹង game វត្តមានរបស់ Soul ក្នុងការ perform carry សមាជិករបស់ Reroll Legend តែធ្វើការដាក់សុំស្ពីតលើគាត់ដូចគ្នាចាប់អារម្មណ៍អត់មិញ team fight កន្លែងមិញបាទសិនជាក្រុមរបស់ Boxy គាត់មានជាមួយនឹង Ultimate ណាខ្ញុំថា team fight របស់មិញគឺជា team fight របស់ខាង CU Soon ប៉ុន្តែអ្វីដែលសំខាន់ប្រហែលជាខាង Reroll Legend គាត់ដឹងដែរព្រោះដោយសារក្រុមគាត់ដាក់ជាមួយបងនៅលើបាទអញ្ចឹងមួយតនឹង2 Shadow Wire យកខ្លួនឯងតែម្ដង1តនឹង3យ៉ាងមិនទៅហើយ Skill ទី2អត់មានខ្លាឆា Ultimate នៅទេពី Shadow បាទគណៈពេលទី Reroll នៅពេលដែលគាត់អស់ជាមួយ Skill ទី2អត់មានអ្វីដើម្បីការចេញទេដល់ពេលដែលគាត់វាយគឺលងតែម្ដងស្របពេលដែល MP គាត់ធ្វើការបំទប់ដើម្បីឲ្យជាមួយនឹងវត្តមានរាគាត់ការចូលខ្លួននេះគឺជាអត្តពលដែលអាចធ្វើការសម្លាប់បានទៅកាន់ Shadow ដូចគ្នាម្ដងឯង Game នេះ Shadow Ring File បន្តិចបាទសម្រាប់គាត់គណៈពេលដែលគាត់នឹងធ្វើការពាក់ Damage ខ្លួនឯងដើម្បីការចាក់បន្តងដាច់ប៉ុន្តែបើតាមមើលជាក់ស្ដែងមានជាមួយនឹងវត្តមាន Angela ទៀតធ្វើឲ្យគាត់រីកពិបាកក្នុងការចាក់ដើម្បីតែការផ្ដាច់យកជាមួយសមាជិករបស់ខាងក្រុម CU Soon លុះត្រាតែ Game នេះ
សមាជិកស៊ីស៊ុនពេលដែល start team fight គាត់វាយ low ក្រំឈាម 50% ចឹងចាដូគឺអាចមានឱកាសក្នុងការចាក់ជាមួយ flicker បានបាទចឹងទីរននេះអត់មាន mech connect dot defense លេងជាមួយគ្នាទេចឹងគាត់មិនអាច build tank បានគ្នាក៏ត្រូវ build damage shot ហើយការឆ្នៃ team នេះគឺ C Harbert គឺជា team ទី1សម្រាប់ Shadow ចឹងដើម្បីកាត់ឈាមជាមួយនឹង Alex យេហើយបន្តមកទៀតគាត់អាចត្រូវការពាក់ item ណាដែលមានជាមួយនឹង penetration ក្នុងនោះដើម្បីត្រូវការយកការចាក់មកតង់ឯដៃរបស់គាត់ជាមួយនឹង ultimate របស់គាត់ ultimate របស់គាត់គឺជា ultimate ដែលដុំអញ្ចឹងបើសិនកាន់មកដុំកាន់ច្រើនគឺគាត់អាចត្រូវការ C damage តាមនឹងប៉ុន្តែនឹងមានការ surprise គ្នាជាមួយនឹងវត្តមានបងភ្លេងបោះ flick បានដល់ទៅជាមួយនឹង shot retreat ជាមួយនឹង3បាន2លីននេះគ្នាមកដែរហោដាំជុំដល់ទៅ2 3ជាមួយនឹងការ time skin ពី ultimate ប្រាក់នឹងនៅជាមួយនឹងការពុកជាមួយ C ទីមួយបានឡំដល់ PMP the king ប៉ុន្តែបាត់បង់បាក់ស៊ីតែគ្នានេះជាមួយនឹងការដោទៅលើ Shadow យានាវិញមានការ invade ចូលជាមួយនឹងបៃតងមួយ MP សុកចិត្តឲ្យតែម្ដងធ្វើមនុស្សចិត្តដាច់ដាក់ចេញមកយកបៃតងមួយទៀតនេះគ្នាបន្តមើលទៅមនុស្សជាមួយយកមិនទាន់នេះខ្ញុំមកណាជាមួយនឹង game នេះ Lin យកទាំងអស់តែម្ដងបើគណៈ P3 ធូរធលពេញពេញ Lin យកខ្ទេចទីដូចខ្ទឹមតែម្ដងជាមួយនឹង game នេះ MP រៀងពិបាកក្នុងការចូលទៅកន្ថៃវត្តមានជាមួយនឹង IP ទីបន្តិចហើយប៉ុន្តែ team fight ជាមួយនឹង clash game កាន់តែមកដល់ MP គាត់កាន់តែមានទៅបាក់អាទីវាយកតែម្ដងពីវត្តមានរបស់ Vicky ទៀះភ្លេចមកខាងក្រោយធ្វើតែប្រងើយបាទជួយនឹងការតេស្តដើម្បីតែបងប៊ីធ្វើឲ្យហ្វីលីកបាត់បង់ដូចគ្នាមិនដែរប៉ុន្តែគាត់ទិញពេលវេលាឲ្យសូលធ្វើការភុះយកជាមួយនឹងផ្លូវបតុមឡែនបានមួយតារ៉េតទៀតដូចគ្នាបាទជួយនឹងការហូលអូសទិញពេលវេលាសម្រាប់ជួយនឹងវត្តមានសូលដែលធ្វើឲ្យសូលកាន់តែមាន IT បន្តិចម្ដងបន្តិចម្ដងដូចគ្នាមិនដែរសមាជិករបស់ Dero Legend គាត់ជាការចូលទៅសូលម្ដងហើយម្ដងទៀតជួយនឹងការតោស្បាយខំមួយពីសំណាក់លីនដែលមានជាមួយនឹង CC ខំមួយគ្នាជាមួយនឹងកាដេនសាពីធីមហ្វាយគូគាត់ជាការទៅតែម្ដងប៉ុន្តែសូលគេអាចធ្វើការមានឱកាសក្នុងការរត់បាន2ដងមិនមែនជារឿងងាយស្រួលទេដោយគាត់ប្រើប្រាស់តែតែ file click តែប៉ុណ្ណោះបាទចឹងខាងក្រោមក៏មានការជួបគ្នាប៉ុន្តែជាមួយនឹង Vicky អត់ខ្លាចទេចោលវាយតែម្ដងដូចគ្នាផងដែរប៉ុន្តែជាមួយនឹងចតុលត្រាស់របស់គាត់គឺនាំមកនៅជាមួយនឹងមធ្យាដាគ្នាតែមីឡានមកតង់ចាអាទីមេជោជាមួយនឹងការវាយទៅលើ Feeling មិនដែរចូលក្រោយតាំងទីក្បៃ Time Skin ពីឡាយគ្នាទៅ Feeling ណាស់ដូចគ្នាមកនៅជាមួយនឹង Shadow ជាអ្នកយកគ្នាតែព្រាមៗ Shadow ភៀមថយបានសម្ដេចចេញតែចាក់ក្រោយវ៉ាសៃលីគ្នាជាមួយនឹងការបទះសិន3ជុំហោះបុកមួយប្រាប់ពីកាដេនសាធីវាយត្រូវបានបញ្ចប់យកបានតែ Feeling មួយតែប៉ុណ្ណោះបាទខ្លាំងមែនទែនពីកាដេនសាបាទដែលដាក់ Skill ជាមួយនឹង Skill ទី2ដើម្បីសេលទៅលើសាដូមកមិញឈាមនៅសល់តាប្រហែលជា 1% ប៉ុណ្ណោះយ៉ាបាទសំខាន់ជាមួយនឹងការ perform ជាមួយនឹងម៉ាទីដារបស់កាដេនសាតាំងពីហ្គេមទី1ការ perform របស់គាត់មកថាគាត់ត្រឡប់ជាមួយ target hero របស់ខាងក្រុម CS ជាមួយក៏គាត់ការជួយជាមួយនឹង team របស់គាត់នេះគឺគាត់ធ្វើបានលទ្ធផលល្អមែនទែនប៉ុន្តែត្រូវចាំហ្គេមនេះកាន់តែលេត game MP កាន់តែវាទៅមកលេងក្នុងទី5គឺក៏អត់ខ្លាចជាមួយនឹងសមាជិករបស់ Diro មកឈោតរបស់គ្នាទេបាទសម្រាប់គាត់នេះតែយើងដឹងថាបើជាមួយនឹង game នេះគណៈពេលនេះទៅឈោ2 target ឲ្យជាមួយនឹង MP ការមើលឈាមមានដូចជា Lin ដូចជាជាមួយ IQ ក្នុងការលើក click ដូចគេមិនដែរ Shadow គឺគាត់អាចតែទៅឈោតដើម្បីតែការវាយគណៈពេល Vicky and នៅខាងក្រោយប៉ុន្តែ skill ទី1របស់ Surprise ចាប់ចោលទៅលើ Cadenza តែ Cadenza ទៅការវាយវិញនេះគ្នាអស់អាគុយមេតបាត់ទៅហើយ cooldown 60វិនាទីជូខ្លាំងមែនទែនសម្រាប់ Ultimate របស់ Cadenza ដូចគ្នាបាទគណៈពេលដែលយើងកំពុងតែមើលជាមួយនឹង Vicky game នេះសមាជិករបស់ Season នៅតែពិបាកក្នុងការចូលទៅតាគាត់លុះត្រាតែ MP គាត់អាចធ្វើការចូលទៅជាមួយនឹង skill ទី1របស់គាត់ដើម្បីការនិវាយជាមួយនឹង Vicky បាទជាមួយនឹង game នេះប៉ុន្តែបើសិនជា damage late game ជាមួយនឹង magic call ដែលចេញមក Vicky ខ្ញុំគិតថាជាមួយនឹង MP ក៏ពិបាកតុបដូចគ្នាដែរហើយ Vicky ក៏គាត់នឹងយល់ច្បាស់អំពីក្នុង team fight ខណៈពេលគាត់អាចតែកាប់ពេកជាមួយនឹងបញ្ជាំងហើយនឹងមានការបកអាទី load វាយតែម្ដងពី Shadow ជាមួយនឹង Dirot full damage ហើយវាយប៉ុន្តែ load reset ដៃជាងរបស់ Boxy the King ជាមួយនឹងអាទីរបស់ Vicky នឹងអស់នេះគ្នាតែគាត់ all in load មកនេះឬចាំអាទីគាត់ពេញសមាជិក Dirot Legend បាត់បង់ skill សំខាន់ជាច្រើននៅក្នុង team fight មួយនេះគ្នាពួកគាត់ត្រូវការ stay calm and regenerate ត្រូវការរត់កលាក្នុងការវាយវិញនេះគ្នាប៉ុន្តែ
នឹង All in PM Picking ចាំងឡាទៅចាំងឡាបងមួយលបដល់ទៅទៅ Picking បោកចាំដល់ទៅយីមិនកាខ្មោយយីមិនកាខ្មោយយីមិនកាសំជើចាប់ជើងចាស់ស៊ីពីយីមិនកាឡាទីទីមិនកាបាយ Retreat Lin ឈ្នះយកយីមិននឹងឡោតបណ្ដាយីមិនបាត់មានរបស់បោកស៊ីយីមិនកាលីតាបាយទៅលើ Boiling Lin កាកោះឆ្កាកោះបណ្ដាឡោតបាយពុំមិនប្រាមកចាក់ណាក់កោះយីមិនពលីទីគមណាទីកាសំបីទីគមណាទីទីពីសោជើងបណ្ដាយើងយីមិន Picking Flash វាយសំពីដៃទីគមយីមិនកាបាយទៅលើ MP ព្យាយាមរត់ The Last Man ផកយីមិននឹងស៊ីងព្យាយាមរត់ដូចគមណាតកូនរត់រួចដែរទីមិន5មីលីក្រាមរបស់សមាជិករបស់ T-Rolition All Midland And the game The game ដូចនេះជាមួយនឹងឡប់មីនីបានដែរទេមិនទាន់នោះទេបាទខ្វះតែមិនដែរក្នុងការបាល់ជាមួយនឹង Wiki ប៉ុន្តែសូត្រង់ទៅ Wiki គាត់អាចមានមួយអាចទៅធ្វើការ Respond មួយជួយបាល់ស៊ីតែមិនតាំងពី Wiki ជឿខ្លាំងមែនទេអូអូជាមួយនឹងការ Free ពីបងស៊ីទៅកាន់ Wiki ជាមួយនឹង Heal ទាំងនៅដឹងស្រាប់ហើយជាមួយនឹង Wiki Game នេះគឺគាត់មានជំនាញមិនមានចិត្តក្នុងការ Fight ទៅលើគាត់ស្រួល Easy ខ្លាំងមែនទេជាមួយនឹង Game នេះបាទគាត់មកកាអល់ជួទៅអល់មកកាអល់វិគីវ៉ៃគ្រីនិយាយថាគាត់ប្រហែលជាគិតថាឈោឈាមប្រហែលជាតិចគាត់ចាំមកគ្នាគាត់មកគាត់ដាក់ឲ្យមែនដើម្បីបុកយកតែហ្មងតែគាត់ប្រហែលជាអត់ស្មានជាមួយនឹងមានការសេវពីកាដិនដែរហើយក៏ដូចជាស្មានជាមួយនឹងពីមេរបស់វិគីអត់ត្រូវយ៉ាចូលមកវៃចូលស្គីទី2អស់ចូលបាត់ហើយឡុងអាយពី MP What a play យ៉ាណាប់ជាមួយនឹងការវៃប៊ីនឹងយកជាមួយនឹង Midland បាននេះគ្នាអំពីស្ពិនផ្នែកអត់ចាំជាមួយនឹងកន្លែងនេះគ្នាឆៃកាន់បានសាវាឃើញដល់ទៅ3នាក់ឡອດនឹងមកដល់អត់មាន MP The Kingទេ Deletion មកជាមួយនឹង Top Lane យកតែម្ដងយ៉ាណាប់គ្មានវៃការវៃយកជាមួយនឹងវត្តមានរបស់ប៉ោមបដអសន្តិគ្នាផងដែរជាមួយនឹងប៉ោមទី3ជាមួយនឹងការ All in Fight ទៀត13វិនាទី MP The King នឹង Respond on that there Lord in their base យ៉ាណាប់ជាមួយនឹងកាំបោយកទៅលើសូបាត់បងចូលបាត់បងទៅលើ Feeling ពូយោវៃទៀតវៃទៀតមកជាមួយនឹងរ៉ាក់បានបានបានសូមជម្រាបជូនគេមទី2កម្ពុជា3ទី3តេឡេក្រាមទី Legend ជាមួយនឹងកាឈុតឆាមេឌីអេកមេឌីអេកពីវីគីឈុតឆាមេឌីអេកពីវីគីជាមួយនឹងកាជួយជម្រាបក្នុងគេមទី3លទ្ធផល2ទៅ1តេឡេស៊ីយូស៊ូ Perfect Game ពីវីគីបាទ 100% គឺអឹម